បន្តជាកិច្ចបន្តអញ្ជើញពមាតាប្របីតាទាំងសងត្រឡងចង្គួរដំក្រុមញាតព្រមទាំងសម័យខ្លួនកូនប្រុសទៀតណាលើកដៃប្រណម្យបីយើងបួងសួងជាកិច្ចបន្ត អូកាស័កខ្ញុំក្រណាសូមលើកថារតនីយើងជើញរតនត្រ័យត្រៃត្រនរិនទេវីនាងទេពធីតាទាំងណតាចាស់ស្រុកដែលថតរសានីភពលីត្រីនេតវេនមកុដបរសិទ្ធមនីអង្គអសិរិនអន្តកោសីទើបយើងជើញព្រះស្រីពំពីព្រមមេលោកាមហាសរងអីសីសុតព្រះចិត្តកោតព្រះចន្ទកោតព្រះយៈកុមារព្រះវរុលហកសេនាព្រះរាមទើបព្រះអង្គត្រាស់បញ្ជាព្រះបារមីសូសម្ដេចព្រះបាទភូជុងនេះព្រះពឹសស្នប់ការព្រះបាទក្រុងពលីពវេសវណ្ណព្រះបាទឆាត់ទាន់ព្រះបាទកងចាក់លីលកងជុំព្រះព្រំមុខ4ព្រាមមុខ10មូលមកប្រសពទាំងពធ84000ប្រធមខណ្ឌសូមព្រះអង្គហោះឈានចាក់ឋានពមានមកគង់កាន់ស្ថិតឲ្យមូលកឡងដូចវងប្រតិដ្ឋប្រច័នពេញបូរមីនៅក្នុងទីរោងជ័យនេះបាត់អីថ្ងៃដោយលោកឪពុកអ្នកម្ដាយយសងដែលជាតឡងទាំងគូបានរៀបចំទុកដាក់ផ្សំផ្គុំគូនប្រុសគូនស្រីទាំងពីរប្រានបានព្រំលិខិតកម្រិតឲ្យជួបគ្នានាថ្ងៃនេះហើយត្រូវម្ដាយរៀបចំទុកឪពុកដាក់ឋានៈសមឲ្យទៅជាគូកបភពនិស័យថ្ងៃនេះហើយដូច្នេះហើយអញ្ជើញអស់លោកបារមីមេរិទ្ធានុភាពប្រៀបលើមនុស្សទាំងពួងទាំងអស់នោះបាត់អីថ្ងៃនេះយើងក៏រៀបចំពិធីសែនក្រុងពលីដើម្បីបើកដំណើរការក្នុងការបើកដំណើរការកិច្ចកម្មវិធីមង្គលក្នុងថ្ងៃនេះហើយអញ្ជើញអស់លោកមកគង់រងខាន់ស្ថិតនៅក្នុងកន្ទេលធំព្រំស្អាតនេះទទួលយកអាហារកញ្ញាចំណីដែលយើងខ្ញុំរៀបចំជូនដល់អស់លោកមានទាំងពីបាយស្ពកសម្លស្ពកគ្រឿងអរិយប្រពៃស្របងាកភ្នែកកលេចមួយចោះនៅលើអាសនៈជ័យរៀបចំមានទាំងពីបាយសី5ថ្នាក់7ថ្នាក់3ថ្នាក់បាក់ឆាមដាក់តាមចំណាំសម្ពុតអាវឆ្វេងស្ដាំថងរងជាដើមមួយទៀតញីតៃមួយលើផ្លែឈើនោះក៏អង្គើទាំងតកងោកទាំងថាមិនខ្វះមុខឡើយសូមលោកងាកភ្នែកកលេចមើលចោះមានអាផ្លែវិចគួយគួយនិងផ្លែប៉ោមមកស្ទើខៀវស្ទើក្រហមនិងផ្លែក្រូចល្មិល្មក់តូចតូចនិងទំពាំងបាយជួរប៉ិនកដៃក៏ជើងត្រង់ធ្លូនោះសំជ្រូកសំជេកណោះអាពីញឹកជេកនេះមានមិនដែលក្រល្អត្រឡប់ជាប់នឹងសេរីអាពីនំចិនឆ្អិនហើយស្រេចបាច់នៅដុតមានតាំងពីមកខុតល្មុតសេដាបន្លែបកាអាហារត្រីសាច់តឡាច់ត្រប់ចង់បញ្ចប់មានត្រូវគ្រឿងអរិយប្រពៃស្រាប់ទាំងអស់នេះអញ្ជើញអស់លោកទទួលហើយកណាលោកវាក្រោយឲ្យពជ័យសេរីដាច់ជះហើយជួយការពារធានាសុខសុវត្ថិភាពក្នុងកិច្ចកម្មវិធីយើងខ្ញុំកុំឲ្យមានទុកទោសគ្រោះថ្នាក់ឧបសគ្គអីមកអួតប្រកួតប្រជែងប្រកែកប្រណាំងប្រឆាំងតវ៉ាបានឡើយអស់កាលយប់មួយថ្ងៃមួយនេះត្បិតអីបន្ទាប់ពីកិច្ចកម្មវិធីសិនក្រុងប៉ូលីសនេះតទៅក៏ត្រូវប្រសង់ជាច្រើនអង្គនិមន្តមកដល់ប្រគេនភេសជ្ជៈព្រះអង្គឆាន់លួចសម្រាប់បន្តិចយើងក៏ធ្វើកិច្ចបន្តមានកិច្ចនមស្ការសមាទានសិលរួចចប់សពគ្រប់ប្រលប់ម៉ោង5ចាំហូបបាយលុះថ្ងៃស្អែកដល់ថ្ងៃនោះជាថ្ងៃជ័យរៀបចំកិច្ចកម្មវិធីម៉ោង7ហើយចំនួនជូនមកផ្ទះខាងស្រីម៉ោង8ពិសាស្លាកំណត់ម៉ោង9ត្រៀមខ្លួនកាត់សក់បង្កក់សេរីម៉ោង10:30នាទីពិធីសំពះផ្ទឹមបាច់ការស្លាអាចារ្យឲ្យពរជ័យរួចចប់សពគ្រប់ប្រលប់ម៉ោង11កន្លះលើសខ្វះតិចតួចរួចហើយយើងពិសាបាយថ្ងៃត្រង់ចង់ដល់ពេលល្មមលុះល្ងាចមានវត្តមានឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសហូពីការសមាធិបានអញ្ជើញចូលរួមគ្រប់មជ្ឈដ្ឋាននានាទាំងអស់អញ្ជើញអស់លោកជួយការពារធានាសុខសុវត្ថិភាពឲ្យពោឲ្យជ័យឲ្យសុខឲ្យចម្រើនក្នុងកិច្ចកម្មវិធីមង្គលសួស្តីរបស់កូនប្រុសកូនស្រីនិងលោកឪពុកអ្នកម្ដាយទាំងសងត្រឡងទាំងគូបានរៀបចំកិច្ចកម្មវិធីនេះសូមធានាសុខសុវត្ថិភាពឲ្យពោឲ្យជ័យសេរីសួស្តីមង្គលបរមសុខាមហាប្រសើរចូលកើតកើតមានដល់អស់យើងខ្ញុំទាំងអស់គ្នាចាប់តាំងពីពេលនេះតរៀងទៅអញ្ចឹងសូមក្រុមជើញលោកគ្រូភ្លេងខាងតាខៀគឹមស្គរត្រជាបៃដេញដំផ្លុំកូតនៅបត់នៀកពាន់ទៀត។